នេះបងអូនចង់បានអាភួយនេះអើឆ្ងល់អូនឯងមកតែម្នាក់ឯងអត់កើតមែនហើយគ្រាន់តែជូនមកមកផ្លែនឹងថៃនឹងបងមិនសូវចេះប៉ុនដាផ្សារដែរមុំមិត្តភ័ក្រហៅមើលទៅរហូតជូនប្រពន្ធមកទិញអីប៉ុណ្ណឹងក៏មិនបានអើលឿនលឿនទិញពីអូនផងជប់ទូសាប់នេះអូមិត្តភ័ក្រតែថ្ងៃទៅរហូតលោកអ្នកត្រាពូម៉ាណាណាណងនៅហាងកាហ្វេអូអញ្ញានឹងជុំគ្នាគេជុំគ្នាអស់ណាអើឯងទៅដល់ហើយឯងជូនប្រពន្ធឯងមក baby alerting អាវ៉ាន់ឲ្យកូនតិចណាទៅទៅទៅមកមិនលុយអត់អាយុនេះមកទៅចាំឡូឯងលមួលឯងលមួលហើយឯងលមួលហើយចាំលើក្រោយណា